ថ្ងៃទី6ខែ1ឆ្នាំ2026សូមអរគុណដល់បងប្រុសនៅខាងប៉ោយប៉ែតដែលបានជួយទិញតង់ខ្មៅ UV ប្អូនចំនួន6ផ្ទាំងចាដែលបងបានកំងនេះគឺយកទៅតឹង3ម៉ែត្របណ្ដោយ7ម៉ែត្រកម្ពស់កន្លះម៉ែត្រចាបងយកទៅដាំជ័រអាសូឡាចាចំនួន6ផ្ទាំងអញ្ចឹងអ្នកលក់បានធ្វើរួចរាល់ហើយអរគុណណាស់បងសម្រាប់ការជឿជាក់ហើយនេះគឺជាប្រភេទក្រវិលដែលខាងខ្ញុំវាយជូនបងចាគឺមានស្នាប់ខាងលើខាងក្រោមដែលបងយកទៅប្រើគឺសុវត្ថិភាពខ្ពស់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការសាច់តង់ខ្មៅ UV នេះយកទៅក្រាបបាតស្រះអាងស្តុកទឹកចិញ្ចឹមត្រីបង្កងបង្គាខ្យងកង្កែបបងប្អូនទាំងអស់គ្នាអាចធ្វើការតាក់ទងបានជាពិសេសសម្រាប់បងដែលប្រើប្រាស់ទៅលើការគ្របដំបូលឡានចាដោយសារបងប្អូនភាគច្រើនធ្លាប់ប្រើប្រភេទកូរ៉េធម្មតាផុយស្រួយអញ្ចឹងបងទាំងអស់គ្នាអាចប្រើប្រាស់ជាមួយតង់ខ្មៅ UV សាច់លេខ1នេះបានចាដោយសារតែតង់នេះមានសារធាតុ UV ខ្ពស់បំផុតដែលអាចទប់ទល់ការពារកម្ដៅបានមិនងាយផុយស្រួយប្រើមួយដឹងមួយតម្លៃពិសេសអញ្ចឹងពេលមានលម្អិតផ្សេងៗសូមបងប្អូនចូលក្នុង chat ឬ call មកកាន់អ្នកលក់ផ្ទាល់សូមអរគុណសូមគោរពលា។